ថ្លែងនៅក្នុងពិធីរំលឹកខួអនុស្សាវរីយ៍លើកទី20ថ្ងៃបង្កើតកងរឹកអវរ հ ັດ14កក្កដា1593 14កក្កដា2013នៅព្រឹកថ្ងៃទី17ខែកក្កដាលោកឧត្តមសេនីយ៍មនសាម៉ុនបានបញ្ជាក់ថាការលើកស្ទួយជីវភាពគ្រួសាររបស់កងកម្លាំងគឺជាកត្តាមួយដ៏សំខាន់សម្រាប់ធ្វើឲ្យកងរឹកអវរ հ ັດរឹងមាំដូច្នេះមេបញ្ជាការកងរឹកអវរ հ ັດនៅតាមបណ្ដាស្រុកទាំងអស់ត្រូវតែកើតគូនឹងចុះពិនិត្យមើលឲ្យបានត្រឹមត្រូវថាតើគ្រួសារកងរឹកអវរ հ ັດប៉ុន្មាននាក់មានជីវភាពក្រលំបាក បានបញ្ជូនឲ្យខ្លួនសាកងរេកអវរហັດទាំងនោះស្លាប់ដោយអត់អាហារដោយពុំបានដឹងពុំបានជួយនោះទេលោកឧត្តមសេនីយ៍ម៉នសមុទ្របានបញ្តរថាក្រោយពីការកឹកគូដល់ជីវភាពគ្រួសាររបស់កងកម្លាំងដែលបម្រើការសពថ្ងៃហើយនោះយើងក៏ត្រូវតែកឹកគូដល់ជីវភាពរបស់កងរេកអវរហັດដែលបានចូលនិវត្តន៍ផងដែរព្រោះថាពួកគាត់ក៏ជាអ្នកដែលធ្លាប់បានលះបង់កាយចិត្តសម្រាប់ជួយជាតិដែរហើយនៅពេលកម្ពុជាដែរលោកក៏បានរៀបចំឲ្យកងរេកអវរហັດដែលបានចូលនិវត្តន៍ក្លាយជាអ្នកផ្តល់ព័ត៌មានពិសេសពីមូលដ្ឋានផ្ទាល់តែម្ដងអំពីករណីណាមួយដែលកើតមាននៅមូលដ្ឋានរបស់ពួកគាត់ នៅក្នុងឱកាសឃੂអនុសាវរីយ៍លើកទី20ថ្ងៃបងការតកងរេកអវハតនេះដែរនាយឧត្តមសេនីយ៍សៅសុខាមេបញ្ជាការកងរេកអវハតលើផ្ទៃប្រទេសក៏បានផ្តល់អំណោយមួយចំនួនដល់កងរេកអវハតដែលបានចូលនិវត្តដើម្បីជាការលើកទឹកចិត្តដល់កងលង់មកពួកគាត់បានលះបង់កាយចិត្តក្នុងការជួយជាតិផងដែរ